អ្នកខ្លះខ្លាចអ្នកខ្លះរអាមិនហ៊ានភ្លក់មិនហ៊ានប្រើខ្លះទៀតបានចាត់ទុកប៊ីចេងថាជាឃាតករលាក់មុខទៀតផងពីព្រោះសំអាងថាការបរិភោគសារធាតុនេះទៅនឹងបង្កគ្រោះថ្នាក់ច្រើនដល់សុខភាពចុះបើវាមានគ្រោះថ្នាក់មែនហេតុអ្វីបានជាឧស្សាហកម្មផលិតប៊ីចេងនៅតែអាចមានដំណើរការបានឬមួយក៏ជាទង្វើខុសច្បាប់ទេប៊ីចេងត្រូវបានគ្រប់គ្នាខ្លាចរអាខ្លាំងជាពិសេសសម្រាប់បណ្ដាជនអឺរ៉ុបនិងអាមេរិកសម្រាប់ក្រសែភ្នែកពួកគេប៊ីចេងដែលមានប្រើប្រាស់នៅក្នុងចំណីអាហារនៅអាស៊ីដោយបណ្ដាជនអាស៊ីឬក៏និយាយដោយខ្លីនៅចិនអ្នកខ្លះទៀតមិនហ៊ានចូលភោជនីយដ្ឋានចិនឬក៏អាស៊ីក៏ព្រោះតែខ្លាចនឹងចង់គេចពីប៊ីចេងនេះឯងការបរិភោគអាហារដែលមានដាក់ប៊ីចេងត្រូវបានជាប់ចោទថានឹងបង្កឲ្យមានអាការៈឈឺក្បាលចង់ក្អួតរងាក់រងើឬក៏បែកញើសលាក់នឹងឡាក់ក្រមលោកខាងលិចបានដាក់ឈ្មោះអាការៈរោគបង្កឡើងដោយវិជានេះថាជាអាការៈជំងឺហាងម្ហូបចិន Syndrome des restaurants chinois តើប៊ីចេងពិតជាមានគ្រោះថ្នាក់ចំពោះសុខភាពមែនឬក៏យ៉ាងណាសូមស្ដាប់ប្រសាសន៍របស់លោកហៀបកំហៀងវិស្វករផ្នែកចំណីអាហារពន្យល់អំពីអ្វីទៅដែលហៅថាប៊ីចេងជម្រាបសួរលោកហៀបកំហៀងចា៎គេថាប៊ីចេងវាជួយលើកតម្កើងរសជាតិអាហារក៏ប៉ុន្តែប៊ីចេងនោះជាអ្វីហើយថាតើពេលញ៉ាំទៅពុកឆ្អឹងមែនដែរឬទេចា៎បាទមិនមែនទេប៊ីចេងហ្នឹងដាក់ឲ្យលើកំពស់ចំណីអាហារឲ្យមានជាតិឆ្ងាញ់ប៉ុន្តែគេឃើញជំងឺមួយដែលគេហៅថា Syndrome des restaurants chinois ហ្នឹងគឺថាអ្នកទទួលទានទៅមានឈឺក្បាលវិលមុខក្អួតច្អោអីហ្នឹងក៏ប៉ុន្តែគេសង្កេតមើលទៅនៅខាងអឺរ៉ុបហ្នឹងអ្នកដែលទទួលទានម្ហូបដែលមានជាតិប៊ីចេងហ្នឹងក្នុង 5,000 អ្នកមានតែម្នាក់ទេដែលឈឺប៉ុន្តែនៅប្រទេសអាស៊ី 50,000 អ្នកបានមានម្នាក់ដែលឈ្មោះដោយសារប៊ីចេងហ្នឹងចា៎តើក៏ប៉ុតប៊ីចេងនេះជាអ្វីប្រកបទៅចា៎បរាំងខៅទៅគ្លូតាម៉ាតអាហ្នឹងជាជាតិគីមីមួយដែលគេធ្វើពីជួនកាលគេយកចេញពីរុក្ខជាតិខ្លះដែរពីរុក្ខជាតិយកមកធ្វើចា៎អ្នកខ្លះគេថាយកមកពីឆ្អឹងសត្វឆ្អឹងមនុស្សមិនមែនទេមិនមែនទេមិនមែនតើប៉ុតជាមានគ្រោះថ្នាក់មែនដែរឬក៏អត់នោះហ្នឹងចា៎តាមអាមេរិកគេមានធ្វើការពិសោធន៍មួយច្បាស់លាស់របស់គេគឺបានធ្វើសិក្សាត្រឹមត្រូវរបស់គេគេយកមនុស្សដែលថាខ្លួនឯងនឹងស៊ីប៊ីចេងឈឺណាចា៎គេយកទីពិសោធន៍មើលគេពិសោធន៍យ៉ាងម៉េចគេដាក់មុនដំបូងគេឲ្យម្ហូបមួយគេអត់ដាក់ប៊ីចេងសោះចា៎គេយកឲ្យស៊ីសាកល្មើអាខ្លះថាអូឈឺចង់ក្អួតច្អោអីគេថាហ្នឹងផលគេណាពួកគេអត់ទៅដាក់ប៊ីចេងផងខ្លួនឯងឈឺដែរពួកគេចប់ដឹងអាហ្នឹងគេហៅគេនិយាយ test awareness ហ្នឹងជាទីទីចា៎ចា៎ដូចដឹងអញ្ចឹងទៅហើយគេឃើញចំនួនប្រហែល 50% ហ្នឹងទៅនឹងនិយាយអត់ត្រឹមត្រូវណាដល់ក្រោយបានគេធ្វើសិក្សាក្រោយមកដូចខ្ញុំជំនាញអញ្ចឹងក្នុង 5,000 អ្នកមានតែម្នាក់ទេដែលឈឺនោះហើយនៅអាស៊ីហ្នឹង 50,000 អ្នកមានតែម្នាក់ទេដែលឈឺដូច្នេះសុខទុក្ខប៉ុន្តែនៅក្នុងអសាកម្មចំណីអាហារហ្នឹងគេមានកម្រិតគេឲ្យចា៎គេឲ្យយើងត្រូវដាក់ប្រមាណណាយើងកុំដាក់ច្រើនណាដូចយើងទៅញ៉ាំកាទៀវចិនអីចេះដាក់ច្រើនណាប៉ុន្តែនៅក្នុងចំណីអាហារឧស្សាហកម្មហ្នឹងគេឲ្យកម្រិតដាក់ដូចថាក្នុង1គីឡូត្រូវដាក់ប្រមាណដាក់ប្រមាណអីបើគេណាយើងទៅទូទានតាមរបៀបរបបគេហ្នឹងវាអត់មានអីដែលគួរឲ្យព្រួយបារម្ភទេការប្រើប្រាស់សំស្របពិតជាមិនបង្កបញ្ហាអ្វីដល់សុខភាពឡើយនេះគឺជាការបញ្ជាក់របស់លោកហៀបកំហៀងតាមការពិតប៊ីចេងឬម្សៅស៊ុបគឺជាសារធាតុគីមីយ៉ាងដែលផលិតឡើងក្នុងបំណងជួយលើកដំកើងរសជាតិម្ហូបអាហារឲ្យកាន់តែឆ្ងាញ់ពិសាជាប់មាត់មានឈ្មោះបច្ចេកទេសថា Monosodium Glutamate ឬក៏ E261 និងស្ថិតនៅក្នុងចង្កោមប្រភេទសារធាតុបន្ថែមក្នុងចំណីអាហារ
សារធាតុបន្ថែមមានច្រើនមុខណាស់ដែលគេស្គាល់និងប្រើប្រាស់នាពេលបច្ចុប្បន្ននេះដើម្បីលើករសជាតិបន្ថែមពណ៌ឲ្យស្រស់ស្អាតឲ្យរឹងឲ្យទន់ឲ្យខាប់ឲ្យផ្អែមឬក៏អាចឲ្យទុកយូរបាននឹងថែមទាំងត្រូវបានឧស្សាហកម្មម្ហូបអាហារយកមកប្រើប្រាស់យ៉ាងទូលំទូលាយពេញពិភពលោកមិនថានៅអាស៊ីអាហ្វ្រិកអាមេរិកឬក៏អឺរ៉ុបនោះទេសារធាតុបែបនេះបែងចែកជា3ក្រុមប្រភេទធំធំគឺសារធាតុបន្ថែមតាមបែបធម្មជាតិពោលគឺចម្រាញ់ចេញពីប្រភពធម្មជាតិរ៉ែរុក្ខជាតិនិងសត្វសារធាតុសំយោគផលិតឡើងឲ្យដូចជាធម្មជាតិពីព្រោះតែការទាញយកពីសារធាតុធម្មជាតិពិតៗវាមានតម្លៃខ្ពស់ពេកឯចំណែកសារធាតុទី3គឺផលិតឡើងតាមបែបសពនិមិត្តគ្មាននៅក្នុងធម្មជាតិទេគឺជាការបង្កើតថ្មីទាំងស្រុងបញ្ជីឈ្មោះសារធាតុគីមីបន្ថែមក្នុងចំណីអាហារមានវែងណាស់នឹងអាចសម្គាល់បានតាមរយៈឈ្មោះជាតិលេខកូដតំណាងដោយអក្សរអឺនិងមានលេខនៅពីក្រោយឧទាហរណ៍អឺ100អឺ101ដែលសុទ្ធសឹងជាសារធាតុសម្រាប់តម្លើងពណ៌ឬក៏ខ្មែរយើងហៅថាលក្ខសារធាតុបន្ថែមសម្រាប់លើករសជាតិដល់ល្បីល្បាញជាងគេគឺអឺ261ដែលគ្មានអ្វីក្រៅអំពីប៊ីចេងជាភាសាខ្មែរនោះទេបើយើងយកចិត្តទុកដាក់អានព័ត៌មាននៅលើប្រអប់កំប៉ុងឬក៏ដបចំណីអាហារផលិតនៅក្នុងស្រុកក្តីមកពីបរទេសក្តីដែលគោរពបទដ្ឋានសុខភាពចំណីអាហារនោះលោកអ្នកនាងនឹងឃើញមានយ៉ាងច្រើនក្រុមពពួកដែលមានសរសេរអឺនិងលេខទាំងអស់នោះហេតុដូច្នេះហើយបានជាអ្នកដែលគិតគូរនិងស្វែងយល់ខ្លាំងអំពីបញ្ហាអនាម័យចំណីអាហារតែងតែជៀសវាងមិនបរិភោគឧស្សាហកម្មដោយខ្លាចក្រុមនេះប្រព្រឹត្តល្មើសឬក៏មិនគោរពតាមបទដ្ឋានសុខភាពត្រឹមត្រូវដោយងាកមកផ្ដោតតម្លៃដល់អាហារដែលជាផលិតជាលក្ខណៈគ្រួសារធ្វើឡើងដោយស្នាដៃរបស់សមាជិកគ្រួសារក៏ប៉ុន្តែលោកវេជ្ជបណ្ឌិតលោកកំសុងគ្រូពេទ្យជំងឺទូទៅឯកទេសប្រទេសកដៅសូមណែនាំនិងរំលឹកជូនបន្ថែមដល់លោកអ្នកនាងខ្លះៗជាពិសេសចំពោះអ្នកដែលមានជំងឺលើសឈាមជាប់ជាប្រចាំកាយឲ្យគិតគូរនឹកដល់កម្រិតនៃការប្រើប្រាស់ប៊ីចេងនៅក្នុងម្ហូបដើម្បីជៀសវាងការបរិភោគប្រៃពេកលោកវេជ្ជបណ្ឌិតលោកកំសុងយើងប្រយ័ត្នរឿងចំណីអាហារបាទពេលដែលយើងលើសឈាមគេថាជៀសវាងកុំឲ្យញ៉ាំម្ហូបប្រៃពេកមហោប្រៃដោយអំបិលឯហ្នឹងឥឡូវហ្នឹងគេកម្រិតក្នុងពិភពលោកគេថាអ្នកណាដែលលើឈាមហ្នឹងញ៉ាំមហូបកុំឲ្យលើសពី6ក្រាមក្នុងមួយថ្ងៃបាទអំបិលហ្នឹងកុំឲ្យលើសពី6ក្រាមដូចបងប្អូនខ្មែរយើងញ៉ាំមហោប្រៃណាបាទអំបិលប្រហុកម៉ាំឯហ្នឹងគេថាលើសហើយលើសពី6ក្រាមហើយបាទអំបិលហ្នឹងឯងដែលធ្វើឲ្យយើងលើឈាមហើយមិនទឹមអំបិលទេខ្មែរយើងថាគ្រប់មហូបហ្នឹងដាក់ប៊ីចេងដាក់ម្សៅស៊ុបបាទដាក់ម្សៅអាប៊ីចេងហ្នឹងជាតិប្រៃធ្វើឲ្យលុះឈាមតាមកពិតនៅក្នុងវិជ័យហ្នឹងយើងអត់ទាំងដឹងថាប្រៃផងហ្នឹងយើងអត់ដឹងប្រៃបើគេយកទៅវាស់មើលឃើញក្លូរីសូដ្យូមច្រើនណាស់ក្នុងហ្នឹងបាទឥឡូវនេះអស់លោកអ្នកនាងបានស្គាល់និងជ្រាបហើយអំពីសារធាតុបន្ថែមសម្រាប់ដាក់នៅក្នុងចំណីអាហារលោកអ្នកនាងអាចបន្តទម្លាប់ឬប្រើប្រាស់ប៊ីចេងជាប្រចាំរាល់ថ្ងៃទៀតឬក៏បញ្ឈប់សកម្មភាពនេះទៅតាមការពិចារណាដោយខ្លួនឯងចុះ